ម្នាក់បើកម៉ូតូធ្លាក់ចុងហុកដួលទៅលើខ្នល់ក៏មានរថយន្តបើកមកកាន់ពីលើបណ្ដាលឲ្យស្លាប់យ៉ាងអនោចអធមបរិះម្នាក់ត្រូវបានរថយន្តមួយគ្រឿងបើកកាន់ពីលើបណ្ដាលឲ្យស្លាប់នៅនឹងកន្លែងកើតហេតុបន្ទាប់ពីមានជនស៊ីវិលម្នាក់ជិះម៉ូតូធំដេញពីក្រោយធ្វើឲ្យជនរងគ្រោះជិះម៉ូតូធ្លាក់ចុងហុកហើយដួលទៅលើខ្នល់ហេតុការណ៍ដ៏រន្ធត់នេះបានកើតឡើងនៅម៉ោង10យប់ហេតុការណ៍ដ៏រន្ធត់នេះបានកើតឡើងនៅវេលាម៉ោង10យប់ថ្ងៃទី2ខែកញ្ញាឆ្នាំ2021នៅតាមបណ្ដោយផ្លូវ315ត្រង់ស្ទប់ផ្សារមនអាំងស្ថិតនៅក្នុងសង្កាត់បឹងកក់ទី2ខណ្ឌទួលគោករាជធានីភ្នំពេញយោងតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានប្រាប់ក្រុមការងារដែលតាមយូឲ្យដឹងថាមុនពេលកាត់ហេតុគេឃើញជនរងគ្រោះជិះម៉ូតូមួយគ្រឿងម៉ាក Honda Dream សេរីឆ្នាំ2020ពណ៌ខ្មៅពាក់ស្លាកលេខកំពង់ធំ 1O6876 ដោយមានជនស៊ីវិលម្នាក់ជិះម៉ូតូធំមួយគ្រឿងដេញតាមពីក្រោយម៉ូតូជនរងគ្រោះធ្វើឲ្យជនរងគ្រោះបើកម៉ូតូធ្លាក់ចូលទៅក្នុងជង្ហុកបណ្ដាលឲ្យដួលទៅលើខ្នល់ស្របពេលនោះក៏មានរថយន្តមួយគ្រឿងបើកមកកាន់ពីលើចំក្បាលស្លាប់បាត់បង់ជីវិតនៅនឹងកន្លែងកាត់ហេតុតែម្ដងបើតាមប្រភពមួយផ្សេងទៀតបានឲ្យដឹងដែរថាជនរងគ្រោះជិះម៉ូតូធ្លាក់ចុងហុកដោយខ្លួនឯងគ្មាននរណាម្នាក់ជិះដេញនោះទេហើយក៏បានដួលបោកទៅនឹងខ្នល់ត្រូវរថយន្តបើកមកកាន់ពីលើបណ្ដាលឲ្យស្លាប់តែម្ដងយ៉ាងណាមិញជុំវិញករណីនេះយើងមិនទាន់ដឹងពីមូលហេតុពិតប្រាកដយ៉ាងណានោះទេដោយសមត្ថកិច្ចជំនាញកំពុងស៊ើបអង្កេតនិងស្រាវជ្រាវតាមរយៈកាមេរ៉ាសវត្ថិភាពនិងតាមចាប់ជនដែលបង្កមកដោះស្រាយតាមច្បាប់ចំណែកឯជនរងគ្រោះសមត្ថកិច្ចបានធ្វើកំណត់ហេតុរួចទើបប្រគល់ឲ្យសាច់ញាតិយកទៅធ្វើបន្តតាមប្រពៃណីពីនាងខ្ញុំសំអូនដែលតាមញូស Thank you.